ឃើញជួនកាលទៅជាស្ដីបន្ទោសម៉ែឪមិនដឹងបង្កើតខ្ញុំមកធ្វើអីវើខ្ញុំជួបបញ្ហាកើតទុកច្រើនអញ្ចឹងអ្នកខ្លះទៅចង់កាលពីទូចចង់ធំដល់ពេលធំពិបាកស្មុគស្មាញច្រើនវិញចង់ទៅទូចវិញណាហើយហ្នឹងជាមូលហេតុនៃសេចក្តីទុក្ខដែលថាវាមិនបានអីដូចចិត្តដល់មិនបានអីដូចចិត្តទៅវាទុកទោមនោះអញ្ចឹងទៅអត់ព្រមទទួលស្គាល់ការពិតបើនិយាយពីថាហេតុអីបានម៉ែបង្កើតខ្ញុំមកអានឹងវាជារឿងដំណើរនៃកម្មផលត្រូវមកជួបគ្នានិស័យសំមកជាមួយគ្នាត្រូវជួបគ្នាយើងទៅខាត់ទៅហាមមិនបើកម្មវាមានវាត្រូវតែបន្តជាតិកំណើតចឹងដរាបណាមិនទាន់អស់កិលេសក្នុងខ្លួនហ្នឹងវាដំណើរវាវត្តសង្សារហ្នឹងត្រូវលិចដដែលទៅហើយមិនម្ដងជួបម៉ែនេះម្ដងជួបម៉ែនោះម្ដងកើតនៅស្រុកនេះម្ដងកើតនៅស្រុកនោះម្ដងជួបគ្រួសារប្តីប្រពន្ធនេះម្ដងជួបគ្រួសារប្តីប្រពន្ធនោះអញ្ចឹងវាទូលក្នុងសង្សារវត្តហ្នឹងมันមានទីបំផុតទេអញ្ចឹងយើងមិនអាចបន្ទោសអ្នកណាបានទេយើងស្ថិតនៅក្នុងរង្វង់នៃការកើតចាស់ឈឺស្លាប់វិលវល់ហ្នឹងវាអញ្ចឹងឯងតតែរវិធីបំពេញបុណ្យបង្កើនបញ្ញាឲ្យរួចផុតពីសង្សារវដ្តហ្នឹងអាហ្នឹងទើបរួចផុតពីជាតិកំណើតលែងមានទុក្ខទៀតដែរឲ្យវាតលព្រមទទួលស្គាល់ការពិតហើយអរគុណពុកម៉ែទៅបានមានឧបនិស្ស័យមកកើតជាមួយគាត់ខំចិញ្ចឹមបីបាច់ថែរក្សាត្បិតថាគ្រប់គ្រាន់មិនគ្រប់គ្រាន់យ៉ាងម៉េចក៏យើងនៅតែឲ្យតម្លៃគោរពគុណនៃការលះបង់របស់គាត់ចំពោះយើងដែរហើយជីវិតវាមានបញ្ហាវាជារឿងធម្មតានៃជីវិតអត់មានអ្នកណាជៀសផុតឬក៏រត់គេចទៅណាចង់ទៅនៅអាមេរិកឲ្យផុតរឿងនៅអាមេរិកនៅអូស្ត្រាលីបញ្ហាស្មុគស្មាញនៅនឹងអ្នកក្រមានទុកដោយអ្នកក្របានមានលុយមានកាក់ហើយទៅឆ្លោះគ្នាអីមានទុកដោយមានអញ្ចឹងទៅអ្នកទូចមានទុកដោយទូចអ្នកធំមានទុកដោយធំរឿងគ្រប់គ្នាត្រូវប្រឈមមុខដោះស្រាយបើមិនដើរនៅក្នុងផ្លូវត្រូវសមាបដិបទាមិនមានសមាធិយល់ត្រូវប្រព្រឹត្តផ្ដេសផ្ដាស់ទៅទាំងអស់គ្នាសិតតែមានទុកអញ្ចឹងបានជាយើងត្រូវមានបញ្ញារៀនដើរក្នុងផ្លូវត្រូវមានសមាធិយល់ថាអ្វីល្អគួរធ្វើអ្វីអាក្រក់គួរលះបង់ស្ដាប់ធម៌អប់រំចិត្តគ្រប់គ្រងកំហឹងមួម៉ៅចំណែននិន្ទាឈ្នានេះមានបញ្ញាកំណត់ដឹងថាសត្វលោកខុសគ្នាអញ្ចឹងគេជួបរឿងគេយើងជួបរឿងយើងហើយយើងជួបរឿងណាយើងដោះរឿងនឹងទៅដោះហើយទៅមុខទៀតទៅមិនសំពីងសំពងមិនស្ដីបន្ទោសមកពីម៉ែមកពីអ្នកនេះអ្នកនោះធ្វើឲ្យខ្ញុំអញ្ចឹងអត់ទេហើយជីវិតនឹងសំពីមកវាផ្សេងគ្នាជួបរឿងផ្សេងគ្នាអញ្ចឹងវាអត់ទៅធ្ងន់វាអត់ទៅកើតទុក្ខហើយយើងដើរនៅក្នុងផ្លូវត្រូវផ្លូវជាកុសលវាអត់សូវជួបបញ្ហាខ្លាំងទេហើយបើយើងខំធ្វើល្អហើយតែไปជួបរឿងអកុសលអញ្ចឹងចុះអាហ្នឹងយើងខាត់មិនបានទេពីព្រោះអំណាចនៃកម្មហ្នឹងគ្មានអ្នកណាទៅខាត់បានទេណតិកម្មងសមੰពលំសំបីតែព្រះអង្គខ្លួនព្រះអង្គហ្នឹងពេលខ្លះត្រូវបាយឆាន់មិនបានឆាន់បាយសេះពេលខ្លះគេជេរពេលខ្លះធ្លាក់ព្រះលោហិតឈាមហូរមកហ្នឹងព្រះផងព្រះអង្គគិតមិនបានអញ្ចឹងកម្លាំងកម្មត្រូវតែប្រឈមមុខត្រូវតែដោះស្រាយត្រូវតែទៅមុខមានកំណត់មានបញ្ញាកំណត់ដឹងអញ្ចឹងយើងអត់ទេបើថាយើងចង់ឲ្យរួចផុតពីទុក្ខហ្នឹងរួចផុតពីជាតិកំណើតហ្នឹងសំបនបារមីបញ្ញាស្ដាប់ពធចម្រើនវិបស្សនាឃើញនៅសង្សារវដ្តជាទុក្ខហើយបំពេញបុណ្យកុសលបានជាឧបនិស្ស័យនៃការរួចផុតចាកទុក្ខនៅ
ជាតិណាមួយចឹងទៅដោយអំណាចនៃការបានស្ដាប់នៅពធរបស់ព្រះសម្មាសម្ពុទ្ធអានឹងបានរួចផុតពីទុក្ខមែនបើគ្រាន់តែតឹងធូងខ្ញុំហេតុអីបកើតខ្ញុំមកអានឹងក្នុងធម៌ហៅវិភវៈតណ្ហាមិនចង់កើតអានឹងក៏ជាហេតុនាំឲ្យកើតទុក្ខដែរចឹងតើរៀនសម្របខ្លួនរៀនបំពេញបុណ្យបារមីរឿយរៀនសំបញ្ញាទើបយើងមិនសូវកើតទុក្ខស្ថានភាពផ្លូវចិត្តរបស់យើងម្នាក់ហ្នឹងវារងឥទ្ធិពលពីអារម្មណ៍ខាងក្រៅហើយនឹងមួយទៀតហ្នឹងគឺការសន្សំទម្លាប់ផ្លូវចិត្តបើឧទាហរណ៍ថាអ្នកនឹងជាមនុស្សមិនប្រកាន់មិនជាអ្នកចងកំហឹងអីខាងមកផ្លែតហើយក៏ភ្លេចទៅរលត់ទៅមិនកកកាយអោបកសោបមួម៉ៅមលឹកម្លើកទេអានឹងអ្នកនឹងធូរស្រាលដូចឆាប់ភ្លេចរឿងដែលវានាំឲ្យស្មុគស្មាញចិត្តហ្នឹងហើយក៏ជាមនុស្សដែលសម្បូរដោយមេត្តាចិត្តត្រជាក់ចិត្តទន់មានខន្តីមានអត់ធន់អញ្ចឹងអ្នកនឹងវាស្រាលពីសភាពខ្មៅងងឹតធ្ងន់ណាតាមផ្លូវចិត្តហ្នឹងប៉ុន្តែផ្ទុយទៅវិញបើអ្នកខ្លះមានរឿងអីតិចតួចសំស្ពាយកកោកកាយមលឹកម្លើកខឹងបង្ហេកបន្ថែមគុំគួនអីមកវារីកដូចជំងឺមហារីកអញ្ចឹងវាធ្វើឲ្យយើងឈឺចុកចាប់ក្នុងចិត្តហើយក្នុងជីវិតនោះវាមិនមែនមានរឿងតែមួយនឹងណាវាមានរឿងច្រើនទៀតដែលនាំឲ្យមួម៉ៅក្តៅក្រហាយហើយបើយើងទម្លាប់តាប៉ះលោតគុំគួនស្អប់មិនសบายចិត្តចឹងទៅយូរទៅវាធ្វើឲ្យយើងខូចសតិស្មារតីខូចទាំងចិត្តយើងហើយចុងក្រោយទៅយើងគ្រប់គ្រងវាលែងបានមានវិបត្តិផ្លូវចិត្តចឹងតើយើងទាំងអស់គ្នាម្នាក់ហ្នឹងរៀនសន្សំឧបនិស្ស័យផ្លូវចិត្តល្អឧបមាថាមិនជាអ្នកចំណែននឹងទាទេឃើញគេមានគេបានអបអរសាទរបនគេសន្សំរឿយទៅវាទៅប្រឆាំងជាមួយនឹងចំណែនថ្នាំព្យាបាលពេលណាចំណែនកើតឡើងហេកុំចំណែនបនគេទេបញ្យល់វាកុំឲ្យកើតចិត្តមិនល្អហ្នឹងបើឧទាហរណ៍ថាស្ដាយចុះរឿងដែលហួសទៅហើយអញ្ចឹងអើយណាចុះចប់ទៅកុំមលឹកកុំដេកកើតទុកវិបដិសារីស្ដីបន្ទោសអ្នកណាអីហ្នឹងហើយចប់ទៅធ្វើម៉េចរឿងវាអញ្ចឹងហើយដល់ស្រីហើយទៅមុខទៀតមិនទេតាយទេហើយអាហ្នឹងដូចថាទម្លាប់ឲ្យវាដើរនៅក្នុងផ្លូវត្រូវសម្មាបដិបទាផ្លូវល្អជីចិត្តហ្នឹងវាផុតពីអាភាពសៅមងព្រោះអាក្តៅក្រហាយស្ដាយក្រោយក៏កចាក់ជាកិលេសគ្រឿងសៅមងជាមេរោគតាហើយទាញចិត្តឲ្យមកដូចថាយល់ពីដំណើរនៃធម្មជាតិមិនប្រកាន់មនុស្សច្រើនទេឧទាហរណ៍ថាអ្នកនឹងនិយាយស្ដីអីមិនសមរម្យពីឈឺឬដងអញ្ចឹងចិត្តវាទូមនោះខឹងកើតឡើងកំណត់ដឹងថាបើខឹងទៅវាក្តៅតែឯងវាឆេះតែទ្រូងឯង
លើហ្នឹងនិស័យគ្នាអញ្ចឹងយើងប្រកាន់គ្នាមិនបានទេណែនាំនៅតែណែនាំប៉ុន្តែសត្វលោកមានសម្ពាយកម្មមានឧបនិស្ស័យនឹងផ្សេងគ្នាជួយតម្រង់ឲ្យបានល្អហើយជួយបានបណ្ណាយកប៉ុណ្ណឹងដូចព្រះអញ្ចឹងមិនអាចទៅជួយទេវទត្តអីបាននឹងសមត្ថភាពប៉ុនព្រះផងអញ្ចឹងវាយើងយល់ពីដំណើរនៃធម្មជាតិអញ្ចឹងយើងមិនសូវមួម៉ៅខឹងបខំដូចថាអញថាមិនត្រូវតែអញ្ចឹងបើអត់ទេវាមានបញ្ញាមួយមកពយល់ប្រាប់ខ្លួនឯងថាវាមិនស្អីចេះតែបានដូចចិត្តយើងគ្រប់ពេលគ្រប់រឿងហ្នឹងឥឡូវយើងចង់បានអញ្ចឹងហើយបើវាមិនទាន់បានទេប្រឹងកែទៅស្ដីបដៅថាទៅប៉ុន្តែមិនសមភ្លើងទេអានឹងបានយើងតិចបើមិនចឹងឯងមួម៉ៅក្តៅក្រហល់ក្រហាយទៅហើយតើเราមានពេលសម្រាប់ផ្លូវកាយសម្រាប់ផ្លូវចិត្តតើមានពេលទាញអារម្មណ៍ទាញចិត្តនឹងមកនៅក្នុងសមាធិក្នុងគុណពុទ្ធពធប្រសង្ឃខ្សែគប់មនុស្សល្អខ្សែគប់មនុស្សត្រូវអានសភៅមានប្រយោជន៍សម្រាប់ផ្លូវចិត្តមើលអីពិភាក្សាអីនោះក៏ឲ្យវាស្ថិតនៅក្នុងអារម្មណ៍នាំឲ្យកើតបុណ្យណាកុំឲ្យចេះតែមលឹកម្លើកអ្នកនេះចេះអ្នកនោះចុះនៅក្បែរអ្នកដែលនាំរឿងក្តៅក្រហាយអេចអូចចឹងទៅយើងវាក្តៅតាមគេចឹងអាការសន្សំទីងដូចបងប្អូនដែលជួយចិត្តហូបផ្អែមពីដើមមកយូរវាទឹកនោមផ្អែមចឹងវាសន្សំឬក៏អ្នកដូចជួយចិត្តហូបប្រៃហូបអំបិលហូបប្រហុកហូបផ្អកអីខ្លាំងច្រើនទៅចុងក្រោយកើតទឹកនោមប្រៃឬក៏កើតជំងឺឡើងឈាមអញ្ចឹងទៅវាមិនមែនហូបភ្លាមហ្នឹងវាអញ្ចឹងភ្លាមវាសន្សំទីម្ដងអញ្ចឹងតើយើងប្រយ័ត្នប្រយែងការសន្សំឧបនិស្ស័យផ្លូវចិត្តហ្នឹងឲ្យទាញពីខੰមកទៅជាមានមេត្តាទាញពីចំណែនឲ្យមានមុទិតាត្រេកអរទាញពីស្ដាយទៅជារឿងកំណត់ដឹងថាជាផលខំទៅទាញពីគុំគួនទៅជាការលើកលែងអញ្ចឹងទៅអាហ្នឹងតើយើងសំឧបនិស្ស័យល្អជាងឯងទើបយើងមិនធ្ងន់មិនមួម៉ៅមិនក្តៅក្រហាយចិត្តច្រើនការធ្វើទានការចែកម្លែកសេចក្តីស្រឡាញ់ជួយសង្គ្រោះឬក៏ថ្វាយទានដល់ព្រះសង្ឃអ្នកមានសិលហ្នឹងយើងមើលពីក្រៅទៅដូចថាវាអស់ទ្រពអស់របស់សម្រាប់មនុស្សកំណាញ់ហ្នឹងមិនងាយចង់ធ្វើទេពីព្រោះទ្រពហ្នឹងវាពិបាករកហើយអញ្ចឹងដូចខ្លាចអស់ដល់ខ្លាចអស់យ៉ាងស្វិតមកសម្រាប់អ្នកដែលមានសទ្ធាមានបញ្ញាលោកពិចារណាថាយើងរៀនចែកម្លែកសេចក្តីស្រឡាញ់ឲ្យអ្នកដទៃជាការជួយខ្លួនឯងឲ្យបានសប្បាយចិត្តណាហើយឈ្មោះតែជាមនុស្សធម៌ផងឈ្មោះថាជាការដាំពូជសម្រាប់រស៊ីធូផងអានឹងនៅក្នុងន័យកម្មផលសម្រាប់មនុស្សកំណាញ់គិតតែពីខ្លួនឯងគិតតែពីគ្រួសារឯងរហូតដល់អ្នកខ្លះមិនទាំងហ៊ានចាំម៉ែចាំឪផងស្មូទៅអាហ្នឹងវាចង្អៀតបើនិយាយនៅក្នុងបុណ្យកុសលវិញទ្វាបុណ្យហ្នឹងទូចាស់អញ្ចឹងទៅមុខទៅក្រោយរស់ស៊ីមិនងាយឡើងទេនៅក្នុងន័យមួយក្នុងន័យពីរជាមនុស្សដែលគិតតែពីប្រយោជន៍ខ្លួនឯងមានលោភៈច្រើនជាប់ជំពាក់
chẳng vì chừng yết vì stop ở mall vì tăng hãy lụp hẹ chuột chùm bẹ chớn bê bạt bê bóng tới cô cái tục của chớn đài chẳng bạn bà rầm mấy để nó mấy bàn trả đăng chia bút tập bồn cái cứ tiền là bà rầm mấy cài chạy lệ xí cái đây sọc tòa luôn là bảy bàn chia bị giỏi đó nè đó tây chạy lệ trọp thôn đại miền năng chia bị giỏi đó miền đà nè miền sơ nè miền cồn thố rồi có chui sừng cua đó mà nụ sát tầng lại bê khơi cái bàn sọc đôi xa trọp đại dương chạy chun tới chứ tới nó chun chỉ sọc vào đó nóสบายโอ้คืนกี่ซอกเตอร์สบายดีอันนั้นวิปตัวปีเนี่ยได้กำนันนั้นสโมเตอร์จีอะก็ซอลแล้วมาใช้ดีนั้นจังขนมจัดนั้นวิอัดรีอัดสระให้เนี่ยได้เมียนสนานจัดละอจังสระสายสบายตั้งปีรัวเราเอาไปเกี่ยหนึ่งสลับนั่นก็สบายตึ้งนักเคยในตรอบกวงแต่เลี้ยเจ้าแต่ได้แต่ปันanh bàn pra drop để khuôn anh miền nâng nó bấy chi bị dạo chấm mai chấm nâng có bàn bon chui sừng cua đào bong ôn nâng có bàn bon hay chạy lệ đào nè để crop sọt nâng có bàn bon thưa tiên chùm pu nè miền sờ miền bờ sông chỉ đào nâng có chi chấm này bọn chắc anh ban thưa là o hai vậy chắc chỉ vật nâng thở bạt bóng tới có bát tới mình chộp chụp bẹ khlang này nâng róm chặt nửa pe để chặt mẹ nã cả tôi từ với nè đại miền cầm nành small chởn nâng vì chộp chụp bẹ anh đi bỏ anh nụ bỏ anh đi để anh đi mà tô anh ở trong vừa vì cao tới chỉ chặt để mình ngọt rồi ngóp thưa mẹ nã cả tới túc cái tệ từ không có bài phù mày ai chất cùng nánh cái tập bị khuôn ấy nó với chiều bạn này say này ca chẳng này nên tia nhiên đi mình sẽ bái chất nâng kê miên nâng kê ban hay chuột chùm bẹ vuol kịch khai anh đi vô bỏ anh nu vô bỏ anh trong tức với vuol là chọn chùm bẹ chớn rồi về chớn không phải chụp bòn nâng của mình bàn sọc đài chẳng dừng hiện chạy lệ trọp để rô bàn đòi xa mà chi vô sẽ bài chất nâng ở vậy để dừng ai rô bàn bằng bởi cái miền chương dưỡng có dừng trị o tư hay dừng mình phải có thà dừng ai phận tới với sạp tới bàn miền đôi kia rồi của miền lửa kia đây với tam cầm lăng bọn hiện luôn này bằng phế nơi tập bằng phế bằng là bị bọn mình đúng nâng mình đôi kia tê và dừng miền bọn chờn thọp thừa tiền chờn máu rô xí gồ nghi tại dương mình sợ bán thừa bọn chờn mình sợ bán chạy tiền chờn tế chật để vật mô nó họ xí mình nghĩ lại nghe vẫn dương rô bán máu dương sợ bài chất nâng ở vậy để dương miền sầm mặt tập hiệp ai rô bán hay hiện chạy rầm lệ đó trong khối tới vợ miền nè ai vô ấy tới ba này với từ tê ở được kia tê miền bản ná có từ đại từ tê này chứ này drop để prang rọc bàn nó ở chia bồn có sáu chia sầm pi hàng khung này khung thua lục hai thay chia area drop ban đầu cuối chụp hiệp chun nhiệt nhôm đấy tha cả thua tiền tại một mốc mình ai chui ở dương bàn xịt ấy sọc plei chật tăng strong nghe nè khá tôi ai thằng nhôm chui kia chờ nam mệt ban chụp tại hưởng mình lo chăng mấy cô nơi tại bạ chăng ca thưa tiến vì chỉ năm chỉ ba chặt cầm nành chuột chùm bẹ bên là ca mù màu của bạ chất vì thời ca bật thò thằng nạ bùa sẽ tệ về nhà mà đấy màu chui bằng crab từ sẽ cái đầy tục nắng vì ngọt rồi ngọt bị chặt từ chân thưa tiền phong để sao sơ mình tự biệt biên nè đồ tây phong chấm ra ơn về nhà mà đây thưaสมาธิออกรวมจัดพ้องตืบจัดนั่งบานสงบทั่วเตียนแต่มามกมันไอเทเนียสิไอซอกเพลย์จัดบานในไทยเฉียดเล็บนำเสียงเตี้ยพี่บาจุงงือเพลย์จัดเสียงเตี้ยเติบไอจีวิตนั่งบานสงบลงหัวบาน
ក្នុងជីវភាពរស់នៅនឹងយើងត្រូវតែស្រ័យពឹងគ្នាទៅវិញទៅមកពឹងបងពឹងប្អូនពឹងម៉ែពឹងឪពឹងប្តីប្រពន្ធអញ្ចឹងទៅអានឹងជាការរកទីពឹងខាងក្រៅហើយក៏វាត្រូវតែមានហ្នឹងឯងប៉ុន្តែទីពឹងទាំងអស់ហ្នឹងវាមិនទៀងទាត់มันអាចប្រកាសពជាថា 100% ត្រូវគេបកគលសេចក្តីសុខមកឲ្យបានទេពឹងគេម្ដងគេជួយទៅក៏សប្បាយថ្ងៃក្រោយគេលែងជួយទៅក៏កើតទុក្ខឬក៏ថាពេលមានជំងឺត្រូវពឹងលុយកាក់ដើម្បីទៅមើលទៅប៉ុន្តែពេលខ្លះមានទ្រព្យហើយនឹងមើលមិនជានឹកពេលខ្លះថាចង់បានទ្រព្យធននឹងឲ្យបានច្រើនទៅបានសុខវាបានសុខដែរប៉ុន្តែអាសេចក្តីទុក្ខតាមផ្លូវចិត្តហ្នឹងมันអាចយកទ្រព្យហ្នឹងមកដោះស្រាយតែមួយមុខបានទេពីព្រោះវាមានរឿងផ្សេងដែលនាំឲ្យកើតទុក្ខសម្រាប់អ្នកដែលមានទ្រព្យនឹងក៏មានទុក្ខដោយអ្នកមានទ្រព្យអ្នកធំមានទុក្ខដោយអ្នកធំអ្នកតូចអ្នកមានទុក្ខដោយអ្នកតូចចឹងទៅចឹងយើងតរទីពឹងដែលមានលំនឹងនៅខាងក្នុងចិត្តនៅក្នុងធម៌ឲ្យយើងយកនៅសតិបញ្ញាស្មារតីឲ្យរឹងប៉ឹងខាងក្នុងខ្លួនណាដោយមានបរតនត្រ័យជាអ្នកជួយបង្ហាញផ្លូវព្រះសម្មាសម្ពុទ្ធជួយប្រាប់ផ្លូវថាជីវិតហ្នឹងវាមិនទៀងវាផ្លាស់ប្ដូរប្រែប្រួលមិនទៀងទាត់มันអាចពឹងអីឲ្យពិតប្រាកដបានទេអញ្ចឹងយើងយកព្រះអង្គជាគ្រូជាអ្នកបង្ហាញផ្លូវដែលថាពុទ្ធទាំងសារណង្គកិច្ឆាមិសូមដល់នៅពុទ្ធជាទីពឹងមិនមែនទៅបន់បោឲ្យព្រះអង្គមកជួយស្រោចស្រង់យើងយ៉ាងម៉េចឲ្យផុតពីកម្មពៀវេរីអីទេពឹងព្រះអង្គសូមឲ្យព្រះអង្គជួយបង្ហាញផ្លូវធ្វើម៉េចឲ្យខ្លួនឯងនឹងរឹងប៉ឹងតាមរយៈនៃពធនឹងជួយប្រាប់ឲ្យថានេះល្អនេះអាក្រក់ឧបមាថាកំហឹងចំណែនស្អប់គុំគួនភ័យព្រួយស្ដាយស្ដីបន្ទោសឲ្យខ្លួនឯងទាំងអស់ហ្នឹងសុទ្ធតែជាអកុសលត្រូវលះបង់ចេញហើយត្រូវសន្សំភាវនាចម្រើននៅអំពើល្អជាកុសលមេត្តាករុណាខន្តីអត់ឱនយោគយល់សន្តោសមានសតិមានបញ្ញាហ្នឹងឲ្យស្វែងយល់អំពីដំណើរការពិតនៃជីវិតសម្លឹងឃើញនៅសង្ខារហ្នឹងវាមានហេតុទើបកើតឡើងអញ្ចឹងអត់ទុកទោមនោះខ្លាំងពេកជាមួយនឹងអ្វីដែលកើតឡើងឯងពីព្រោះកំណត់ដឹងថាស្អីវាមិនមែនកើតឡើងដោយចែកដន្យណាវាមានហេតុគ្រប់គ្រាន់ហើយនៅពេលដែលហេតុហ្នឹងមិនទាន់អស់រឿងវានៅតែនៅអញ្ចឹងដល់ពេលណាដូចជាភ្លើងអញ្ចឹងកាលណាអស់ក៏វាត្រូវរលត់ទៅអញ្ចឹងកម្លាំងកម្មកម្លាំងហេតុនឹងមានផលនឹងក៏បានមកជាផលល្អក្តីជាផលមិនល្អក្តីអញ្ចឹងបញ្ញាហ្នឹងជួយសម្រួលផ្លូវចិត្តមិនឲ្យយើងកើតទុក្ខធម្មំសរណង្គកិច្ឆាមិសូមដល់នៅពធជាទីពឹងទីរលឹកហ្នឹងមិនមែនសូត្រផ្លុំឲ្យធ្វើឲ្យយើងនឹងវាមានរិទ្ធមានអំណាចអីនោះទេពធដែលថាមានរិទ្ធមានអំណាចជាទីពឹងគឺបញ្ញាស្មារតីដែលយើងមាននៅក្នុងចិត្តធ្វើឲ្យយើងអត់កើតទុក្ខហ្នឹងធម្មំសរណង្គកិច្ឆាមិហើយយើងបានប្រសង់ជាអ្នកជួយនាំពធនឹងមកជារៀមច្បងជាអ្នកដើរផ្លូវនឹងមុនអញ្ចឹងសូមដល់ប្រសង់ជាទីពឹងទីរលឹកគឺក្នុងន័យថាជាអ្នកជារៀមច្បងជួយបង្ហាញផ្លូវហ្នឹងមិនឲ្យរលុប
បាត់ទៅទូបីជាពុទ្ធព្រះអង្គបរិនិព្វានទៅហើយក៏ដោយហើយមានសិលទៅនៅក្នុងខ្លួនមិនបៀតបៀនមិនសម្លាប់មិនកុហកមិនប្រព្រឹត្តប៉ះពាល់កូនប្រពន្ធមិនផឹកទឹកស្វឹងឯងមានសិល5ហ្នឹងជាទីពឹងក្នុងចិត្តទៅមានរឿងអីអូខ្ញុំមានបុណ្យរបស់ខ្ញុំជាទីពឹងខ្ញុំមានពុទ្ធពធប្រសងបរតនត្រ័យជាទីពឹងខ្ញុំមានសិលរបស់ខ្ញុំជាទីពឹងបើមានរឿងអីកើតឡើងខ្ញុំអស់ចិត្តដែររស់នៅមួយជីវិតនេះសប្បាយចិត្តនឹងបំពេញបុណ្យកុសលមានទ្រព្យធ្វើទានទៅចាំម៉ែចាំឪកុំចាំដល់ពេលគាត់ស្លាប់ហើយបានយំយាយស្រែកទួញឲ្យអស់ពីចិត្តពីថ្លើមបើគាត់ត្រូវអស់បុណ្យត្រូវធ្វើដំណើរទៅអញបានជួយគាត់អស់ពីចិត្តពីថ្លើមអស់ពីដៃពីជើងហ្នឹងជីវិតដែលរស់នៅប្រកបដោយបុណ្យកុសលអំពើល្អសតិបញ្ញាស្មារតីហ្នឹងជាជីវិតដែលមានតម្លៃមានន័យវាមិនក្តៅវាមិនកុហលវាមិនកាហាយមិនកើតទុកទុំមនុស្សខឹងចំណែកអ្នកណាអាខឹងចំណែកហ្នឹងជីវិតហ្នឹងវាដូចថាខ្សែជីវិតហ្នឹងវាដាច់កណិតកណាត់វាមានគ្រោះថ្នាក់តាមផ្លូវប៉ុន្តែជីវិតដែលបានពេញបុណ្យកុសលហ្នឹងដូចយើងប្រៀបធៀបថាផ្លូវកស៊ូអញ្ចឹងចាស់ស្រួលទៅមិនទុកទុំមនុស្សតឹងធុងណែនគុំគួនអីទេពីព្រោះមានបញ្ញាស្មារតីមានបរតនត្រ័យនឹងជួយពន្យល់ឲ្យបានធូរស្បើយពីសេចក្តីទុក្ខហ្នឹងជីវិតហ្នឹងវាទុក្ខវានៅតែទុក្ខហ្នឹងមិនអាចជៀសផុតពីទុក្ខបានពីព្រោះវាត្រូវតែជួបប៉ុន្តែវាមិនរណេងរណោងមិនក្តៅកុហលកាហាយទេដោយអំណាចនៃពធដោយអំណាចនៃសតិបញ្ញាស្មារតីអញ្ចឹងយើងមានទីពឹងខាងក្រៅផងយើងនឹងមានទីពឹងខាងក្នុងផងទើបជីវិតនឹងមិនសូវមានទុក្ខចិត្តតាមអត្ថន័យមានន័យថាការសន្សំសន្តានក្នុងសន្តានចិត្តយើងវាមានសន្តានល្អសន្តានមិនល្អសន្តានមិនល្អមានដូចតែអន់ចិត្តតូចចិត្តមួម៉ៅចំណែនឈ្នាននេះប្រៀបធៀបប៉ុណ្ណឹងប្រជែងភ័យស្ដាយព្រួយបារម្ភហួសហេតុរវើរវាយគិតត្បិះត្បៀសចិត្តមិននឹងណោចឹងតើកាលណាមានធាតុមិនល្អនឹងនៅក្នុងចិត្តច្រើនចិត្តនឹងវាច្បុកច្បល់ចិត្តនឹងវាក្តៅក្រហល់កាហាយរហូតដល់អ្នកខ្លះកើតទៅជាជំងឺផ្លូវចិត្តខូចសតិទៅទៀតក៏មានដែរដោយសារទម្លាប់សន្សំនៅធាតុមិនល្អហ្នឹងនៅក្នុងខ្លួនមិនមានឱកាសបានអប់រំណែនាំបណ្ដុះនិស្ស័យល្អសេពគប់មនុស្សល្អប្រមូលនៅធាតុល្អទុកក្នុងចិត្តណាវាសបោធាតុអក្រក់ហ្នឹងមិនសក់ទេវើរវាយមួម៉ៅក្តៅកាហាយដេកមិនលក់បាក់មិនហើយពេលយប់ហ្នឹងវើរវាយទៅជាងតើយើងរៀនទាញចិត្តហ្នឹងឲ្យមកនៅក្នុងកន្លងត្រូវដូចថាឲ្យចេះខន្តីទៅកំណត់ដឹងថាជីវិតហ្នឹងវាមានរឿងចឹងហើយល្អខ្លះមិនល្អខ្លះចឹងទ្រាំហើយឲ្យមានស្មារតីនៅខ្លួនដឹងពីសកម្មភាពដេកដើរឈរអង្គុយហ្នឹងកុំឲ្យខ្មែរយើងហៅពលឹងអត់នៅខ្លួនកុំឲ្យទៅហើយខ្លួននៅនឹងចិត្តទៅឯណានោះទៅហើយយូរទៅខូចសតិដោយសារយើងប្រឡែងចិត្តហ្នឹងឲ្យវាដើរអត់មានអ្នកជួយការពារគឺស្មារតីហ្នឹងឯងហើយកាត់បន្ថយការភ័យព្រួយបារម្ភហួសហេតុ
ឧបមាថារឿងវាមិនទាន់កើតឡើងទេនឹងយើងមិនអាចដឹងមុនបានទេហើយប្រឹងធ្វើកិច្ចការងារណាដែលយើងត្រូវធ្វើនឹងឲ្យអស់ពីចិត្តទៅត្រៀមសម្រាប់ថ្ងៃស្អែកប៉ុន្តែយើងក៏ត្រៀមទទួលដែរថាវាជួបរឿងណាក៏យើងត្រូវតែប្រឈមមុខដែរពីព្រោះគ្មានអ្នកណាអាចកំណត់ដឹងថាស្អែកត្រូវតែចេះត្រូវតែចុះបានទេអញ្ចឹងហ្នឹងខ្ញុំផឹងអស់ពីសមត្ថភាពខ្ញុំហើយធ្វើម៉េចបើវាត្រូវជួបអញ្ចឹងអានឹងសម្រាលសេចក្តីទុក្ខព្រួយណាហើយបើមានរឿងដែលហួសហើយអញ្ចឹងមិនដេករំលឹករំលើកកោកកាយស្ដីបន្ទោសគេស្ដីបន្ទោសខ្លួនឯងអីទេឥឡូវហួសទៅហើយយើងដេកកើតទុកដៅកាយគោវាមិនបានអីមកវិញដែរអញ្ចឹងចាត់ទុកថាជាផលបាបចុះហើយដោះស្រាយទៅធ្វើម៉េចអានឹងបើនិយាយពីកម្មផលវាសិតតែមានកម្មជាហេតុទេបានវាចេញជាផលអញ្ចឹងមកវាអត់មានរឿងអីចៃដន្យទេវាសិតតែជាដំណើរនៃសង្ខារវាមានហេតុរបស់វាអញ្ចឹងហើយគោមិនទៅចំណែននិន្ទាអីអ្នកណាដែរឃើញគេមានឃើញគេបានក៏ត្រេកអរអនុមោទនាគេបានសុខទៅបនគេវាសំតិចតិចចឹងអាហ្នឹងមិនអាចថាអូយខ្ញុំបួរវាយមិនស្ងប់ទេមានស្អីឲ្យខ្ញុំបានស្ងប់មកអាហ្នឹងលេបថ្នាំមកគ្រាប់មិនអាចព្យាបាលឲ្យស្ងប់ភ្លាមបានទេវាត្រូវការពេលវេលានៅក្បែរមនុស្សល្អជាសប្បុរសអាសាស្ដាប់ធម៌រឿយអាសាអានសិភៅធម៌អាសាមើលអីហ្នឹងក៏កុំសូវមើលរឿងក្តៅក្រហាល់កាហាយច្បុកច្បល់បើយើងមើលទៅវាច្បុកច្បល់តាមរឿងដែរអញ្ចឹងតើកាត់បន្ថយនៅក្នុងធម៌លោកហៅឲ្យសង្រួមឥន្ទ្រីណាសង្រួមហ្នឹងគឺថាកុំឲ្យចេះតែយកចិត្តហ្នឹងទៅជ្រលក់នឹងភ្លើងជ្រលក់នឹងក្តៅក្រហាយឬក៏ស្ថិតនៅក្បែរមនុស្សអវិជ្ជមាននាំរឿងក្តៅក្រហាយមីនេះវាចេះអានោះវាចុះហើយយើងលួងតាមហើយមិនសូវពេញចិត្តជាមួយអ្នកនឹងផងគេលើកមកត្រូវគ្នាអញ្ចឹងតើប្រយ័ត្នប្រយែងការខ្សែគប់ប្រយ័ត្នប្រយែងការមើលការស្ដាប់ជារឿយហ្នឹងហើយនឹងការសន្សំសន្តានយើងនៅម្នាក់ឯងយើងមលឹកម្លើកអីនៅក្នុងចិត្តហ្នឹងបើយើងមលឹកម្លើករឿងក្តៅក្រហល់កាយវាមិនសមទីចឹងបានជានៅក្នុងធម៌ឲ្យយើងបដូរចិត្តឲ្យនឹកដល់អំពើល្អដែលខ្លួនបានធ្វើទានដែលបានធ្វើហើយសិលដែលបានរក្សាហើយនឹកដល់គុណពុទ្ធនឹកដល់គុណពធនឹកដល់គុណប្រសង្ឃនឹកដល់មេត្តាទៅរៀនផ្ដល់សេចក្តីស្រឡាញ់ដល់ខ្លួនឯងសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមកុំឲ្យខ្ញុំមានពៀសូមកុំឲ្យខ្ញុំមានព្យាបាទអញ្ចឹងទៅឲ្យផ្សាយសេចក្តីស្រឡាញ់ទាំងអស់សូមឲ្យសពសត្វទាំងអស់បានសុខរួចផុតពីទុក្ខឲ្យចិត្តហ្នឹងវាស្ថិតនៅក្នុងអារម្មណ៍នៃកម្មដ្ឋានមានអានាបានសតិដកដង្ហើមចេញដកដង្ហើមចូលអញ្ចឹង